បោតតេឬសោខ្លាំងនេះមានន័យថាមនុស្សអវិជ្ជាតែងតែមានអ umnuot ខ្លាំងខ្លាស្របនឹងពំនោលខាងលើនេះមានពាក្យពីរផ្សេងគ្នាសម្បើមដោយសំបោតនិងដោយទឹកកន្លះក្អមប៉ុន្តែមានន័យនឹងខ្លឹមសារតែមួយទេសំបោតបោតក្តីទឹកកន្លះក្អមក្តីរមែងតែងតែមានស្នូខ្លាំងជាងបោតឬក៏ក្អមដែលមានទឹកពេញ ព្រួសម្បောက်បោតជាតិដែកស្ដើងបើគេគោះវាលឺលឺលឺសូម៉ោងៗអាយក្អមជាតិដីគោះមិនសូវលឺសូទេតែបើមានទឹកគន្លាស់វិញកាណាគេញញួរទៅនោះទឹកនោះនឹងក្រឡេកក្រឡោលឺសូខ្លុកក្លាក់ក្លុកក្លាក់អាយក្អមដែលមានទឹកពេញមិនសូវលឺសូនោះទេសម្រាប់ប្រៀបធៀបទៅនឹងមនុស្សវិញមនុស្សអវិជាមួយចំនួន លោកព្រាបប្រដោចតំណឹងសំបកប៉ោតឬទឹកកន្លះក្អមនោះមនុស្សជំពុកនេះពូកាយខាងអួតក្អែងកាងសម្បាំណាស់ហានិយាយឡើងកាលណាសត្វតែអួតខ្លួនថាធ្លាប់មានបົດពិសោធន៍ក្នុងការងារគ្មានចន្លោះនិងគ្មានអ្នកណាស្មើដូចជាខ្លួនឡើយពេទខ្មាយក្រហមតាញអួតថាដុកទ័រចក្រពាត់រៀនដល់ស្រុកបារាំងរាប់ឆ្នាំទើបចេះចាក់ថ្នាំ ចំណែកអញរៀនក្រោមដើមឈើតែមួយអាទិតចេះចាក់ធ្នាមដូចគ្នាដែរពួកអវិជាខ្លះអួតថាអញមិនចេះអសទេតែចេះដឹកនំអ្នកចេះអសឲ្យធ្វើស្រ াই បានអ្នកខ្លះអួតថាអញល្ងងមិនពិតតែចេះដឹកនំការអួតកេងកាងដូចខាងលើនេះលោកហៅថាសម្បើមដោយសំបកបោតឬដោយទឹកកន្លះក្អម